ອັນສຸດທ້າຍປະທັງໄງປອດຕີ 2 គីមីគឺនឹងជាបន្លែបៃតងហ្នឹងហើយអានឹងញ៉ាំទៅល្អញ៉ាំទៅជួយយើងនឹងកុំឲ្យឡើងកូឡូហើយជួយឲ្យសុខភាពយើងកាន់តែល្អព្រោះយើងអត់បានញ៉ាំសាច់ទេយើងញ៉ាំតែបន្លែហ្នឹងហើយបន្លែអខនិចហ្នឹងមានពពុះដើមខាត់ណាស្ពៃតឿក្រត ហើយនឹងនិយាយទៅតែពុកពពុះបន្លែពណ៌បៃតងដូចជាបន្លែសរីរាង្គបន្លែអខនិចហ្នឹងគឺជួយយើងច្រើនណាស់យើងញ៉ាំវាទៅសុខភាពល្អបើយើងអាចជៀសវាងពីការញ៉ាំសាច់បានយើងមិនញ៉ាំបន្លែអខនិចមកល្អជាងហ្នឹងហើយអ្នកអខនិចថ្ងៃមិនតិចហ្នឹងលីលីនឹងធ្វើឆាបន្លែអខនិចជាមួយផ្សេងខ្ចប់ហ្នឹងហើយសូមតាមដានទស្សនាទាំងអស់គ្នាទាំងថ្ងៃមិនតិចបែរជាមក 11 លីលីនឹងធ្វើមកហើយលីលីនឹងជិះវីដេអូហ្នឹងហើយអរមីនេជ្ជាដែលជាចុងក្រោយសូមអរគុណអ្នកតាមគ្នារកការទស្សនាវីដេអូរបស់លីលីកន្លងមកហ្នឹងហើយសូមជម្រាបលាបាយបាយ